ចុះបើយើងធ្វើការ8ម៉ោងមួយថ្ងៃហើយបើយើងមកដល់ផ្ទះត្រូវហាត់កន្លះម៉ោងទៀតតើអាចធ្វើឲ្យហួសកម្លាំងដែរឬអត់ហេតុអ្វីសត្វគោក្របីស៊ីតែស្មៅសោះមានកម្លាំងខ្លាំងមិនត្រូវការប្រូតេអ៊ីនវីតាមីនហើយនឹងមីនរ៉ាល់ដូចជាមនុស្សលោកសម្រាប់អត់ទេអត់ហួសទេបាទសូមលោកសូមការចាំបកស្រាយមិនដែរការនេះស៊ីសងការអីខ្ញុំនិយាយអំបញ្ញមិញណាបាទបើយើងធ្វើការអอฟហ្វិសអង្គុយ8អានឹងគឺអត់មានការហាត់ប្រាណនេះខ្លួនយើងនេះថាខ្ញុំនិយាយពីប្រវត្តិសាស្ត្ររបស់ជាតិមនុស្សជាតិយើងពីសัตว์នៅពិភពលោកយើងត្រូវតែមានសកម្មភាពយើងត្រូវតែខ្លួនជានិច្ចអត់សុខនេះមិនមែនយើងអង្គុយនឹងអញ្ចឹងថាយើងធ្វើការយើងធ្វើការរោងចក្រឈរមកកន្លែងគាត់ទៅរើសនេះនោះក៏មិនធ្វើការដែរអាធ្វើការមានន័យថាសាច់ដុំទាំងអស់ធ្វើដោយហឹកហាក់ដោយហត់ដោយខ្លាំងណាបាទដោយជំរុញខ្លាំងអានឹងបានគេហៅធ្វើការម្ល៉េះធ្វើការអស់នឹងដែលយើងក៏ធ្វើការអាធ្វើការនៅ Pharmacy ខ្ញុំដើរចុះដើរឡើងអានឹងបានដូចដើរម្ល៉េះខ្ញុំមើលទៅអី10000 step ណាបាទ10000 step នឹងគាត់បានតែដើរនេះបាទខ្ញុំត្រូវដើរមួយទៀតនៅផ្ទះនេះខ្ញុំត្រូវ push up ខ្ញុំត្រូវរុញអាស្មានេះខ្ញុំត្រូវងើបចុះងើបឡើងបាន30-40ដងទៀតហើយចាំដើរទៀតដើរនឹងអាចដើរខាត់ដើរហឹកហាក់ទៀតហើយរត់ទៀតអានឹងបានគេហៅថាខ្លួនយើងបានគ្រប់គ្រាន់នឹងការហាត់ប្រាណមែនទេតោះខ្ញុំធ្វើការ10ម៉ោងមកផ្ទះហើយញ៉ាំគ្រប់ហើយគ្រប់ហើយលើហើយតាមពិតខ្ញុំមិនឯងអត់គ្រប់ទេខ្ញុំត្រូវការ1ម៉ោងទៀតក្នុងមួយថ្ងៃអានឹងបានកៅហាត់ប្រាណអាធ្វើការនៅសពនឹងមិនមែនហាត់ប្រាណប្រហែលទេស្ទេសច្រើនជាងតាមយេតាមទ្រឹស្ដីគេថាការងារដែលយើងធ្វើប្រចាំថ្ងៃរាល់ថ្ងៃមិនរាប់ជា exercise ទេត្រូវបាទដូច្នេះសូមបងប្អូនកុំគិតថាថាបើថាយើងធ្វើការហត់ក្នុងមួយថ្ងៃដើរចុះដើរឡើងមកមានញឹកពេញមួយថ្ងៃហើយមកផ្ទះអូហត់ហើយបានហើយគ្រប់គ្រាន់ហើយអានឹងជាការយល់ច្រឡំបាទ exercise គឺជា exercise គឺថាធ្វើយ៉ាងម៉េចគឺថាធ្វើឲ្យវាហត់ហឹកហាក់ដូចលោកអត់សុខរៃមានប្រសាសន៍អញ្ចឹងគឺត្រឹមត្រូវហើយកាថ្មីបើយើងធ្វើការនៅអីកន្លែងយើងធ្វើការវាហត់មែនប៉ុន្តែហត់នឹងគឺហត់តាល់វាកាយវិការរបស់យើងគឺដដែលទេគឺគ្រាន់តែដើរចុះដើរឡើងបើមិនជាយើងធ្វើអីវាដដែលទេប៉ុន្តែចំពោះ exerciseគឺថាយើងធ្វើនឹងគឺថាបដូរនៅគ្រប់ចលនាទាំងអស់ហើយ exercise នឹងទៀតមិនមែនថាធ្វើថ្ងៃហ្នឹងអញ្ចឹងស្អែកឡើងអញ្ចឹងគេត្រូវផ្លាស់បដូរ style ទៀតគឺថាធ្វើយ៉ាងម៉េចគឺដើម្បីឲ្យសាច់ដុំរបស់យើងធ្វើកាលណាយើងធ្វើ exercise ដដែលរាងកាយយើងឡើងឈឺកាលណាឡើងឈឺក្តាស់សិនវើកអញ្ចឹងដូចចូលទៅដុកទ័រ Sinclair គាត់និយាយថាយើងខ្លួនយើងគឺត្រូវធ្វើយ៉ាងម៉េចដើម្បី control គេហៅថា control painបាត់ដល់ផែនហ្នឹងត្រូវតែ comfort មិនឲ្យមិនឈឺរហូតដល់យើងងើបមួយណាធ្វើយ៉ាងម៉េចឲ្យខ្លួនយើងឈឺយើងធ្វើយើងខំធ្វើយ៉ាងម៉េចឲ្យខ្លួនយើងឈឺប៉ុន្តែឈឺហ្នឹងឈឺក្នុងលក្ខណៈដែលយើងមកខំឲ្យវាឈឺក្នុងលក្ខណៈល្អទេមិនមែនឈឺដោយគ្រោះថ្នាក់ឬក៏ស្អីផ្សេងណាដូច្នេះយើងហាត់ប្រាណបើសិនជា style ហ្នឹងយើងឃើញហាត់រងងាយហើយមិនឈឺមិនឃើញថាហាត់រួយហើយនៅតែធម្មតាខ្លួនយើងអត់មានឈឺចុកចាប់សាច់ដុំអាហ្នឹងបានន័យថាអត់មានប្រសិទ្ធភាពប្រមាណទេយើងត្រូវដូរ style ផ្លាស់ដូរ style ដើម្បីប្រើសាច់ដុំផ្សេងផ្សេងហ្នឹងដើម្បីឲ្យខ្លួនយើងវាឈឺហ្នឹងហើយដែលវាដាស់អាសែនរបស់យើងឲ្យវាទៅក្រើកឡើងណាបាទសូមអរគុណនឹងនេះខ្ញុំនិយាយដើរពី exercise ដែរយើងដើរខ្ញុំឈប់ដើរ10ម៉ោងនៅ shop ខ្ញុំ8ម៉ោងការដើរគាត់បានដើរជើងឯងបាទដៃខ្ញុំអាអីនេះអត់មានហាត់ប្រាណទេ
បាទខ្ញុំចង់ឲ្យឲ្យថេញមានសារអញ្ចឹងគឺថាសរីរាង្គកាយដែរទាំងអស់គ្នាសំបីតែសួតយើងណាក៏មិនដកទាំងហើមបានលឿនដែរគឺតើធម្មតានឹងដូចតែសួតគឺមិនបានអីសរសាយទេបាទត្រូវហើយអាស្បែកដូងក៏មិនដែរដែរបាទជើងហ្នឹងដូចផោអូហ្វីសដែរដាក់តាមសមុទ្រមកគេជីកកង់ហ្នឹងបានជើងគឺត្រូវការទៅផ្ទះហាត់ប្រាណផ្សេងផ្សេងទៀតលើកដំដែកលើកអីទៀតណាបាទបាទអរគុណបាទអរគុណអរគុណច្រើនសេងអីសេប៊ូលីនអេងអរគុណបងខ្ញុំមានអាការៈនេះនៅតូវពេតពេតឲ្យថ្នាំក្រពះច្រើនមុខហើយតែមិនបានធូរឡើយខ្ញុំអស់វិធីហើយអានឹងរឿងកាត់ឈឺដៃបោះណាអាបោះឈឺក្រពះនេះឈឺបៃដោះហ្នឹងតាមខ្ញុំមើលទៅភ័យភ័យប្រសាតាមមើលសាច់ដុំខាងនឹងបើទៅហ្វីសូត្រឹមត្រូវជាងភ័យឲ្យយបល់ណាបាទតើពីយល់អត់ជាងបាទបើសំខាន់គឺថាយើងត្រូវឆែកមើលតើក្រពះយើងនឹងមានបញ្ហាឬក៏អត់ដែលទៅនឹងដល់ដុកទ័រដែលគាត់ឲ្យថ្នាំក្រពះហ្នឹងបានន័យថាដុកទ័រគាត់វិនិច្ឆ័យថាគាត់នឹងមានបញ្ហាក្រពះដូច្នេះជុំកៅទៅគាត់មានបញ្ហាក្រពះប៉ុន្តែក្រពះគាត់ព្យាបាលជុំកៅទៅអត់តាន់បានជាគាត់មិននេះដែរក្រពះបញ្ហាព្យាបាលក្រពះគាត់មិនមែនមួយថ្ងៃមួយអាទិត្យពីរអាទិត្យទេណាក្រពះជុំកលរ៉ាំរៃគឺទៅទៅការប្រើថ្នាំយ៉ាងតិចក៏2ខែទៅ3ខែហើយជាមួយនឹងអាការទម្លាប់នៃការពិសាការហូបចំណីអាហារហ្នឹងគឺថាជាការងារមួយវាពិបាកណាស់ក្រពះជុំកលទៅការព្យាបាលក្រពះហ្នឹងមិនទាន់ជាហើយគាត់នៅឈឺហ្នឹងក៏ប្រហែលជាវាអាចដែរវាអាចខ្ញុំសង្ស័យអារឿងដែលគាត់ថាឈឺនៅអាបោះដៃហ្នឹងវាអាចជាមួយវាតាក់ទងគ្នាជាមួយនឹងក្រពះពេលយើងច្រើជាអាស៊ីតមកធ្វើឲ្យយើងរលាកផ្លូវទាំងផ្លូវអាហារខាងលើរីផ្លុកឬក៏បារ៉េតដែលយើងនិយាយមុនហ្នឹងដែលធ្វើឲ្យយើងកាហាយក្តៅនៅតាមក្នុងទ្រូងយើងហ្នឹងអាហ្នឹងបើសិនជាអារម្មណ៍ដែលយើងដឹងវានៅខាងមុខហ្នឹងទេណាប៉ុន្តែបើសិនជាគាត់និយាយថានៅបោះដៃផុតនេះអាហ្នឹងជារឿងមួយទៀតខ្ញុំសង្ស័យទៅថាអាចផលជាបើសិនជាគាត់មិនក្អកទេឬក៏ស្អីទេអាហ្នឹងវាអាចមកពីសាច់ដុំរកគាត់នៅខាងក្រោយហ្នឹងឬក៏មានដុំអីខាងគួរតែបើសិនជាអាចគួរតែទៅគេហៅថាផត X-ray ទៅមើលសួតយើងមើលតើមានដុំពកអីនៅខាងក្រោយហ្នឹងឬក៏អត់អីចឹងវាអាចតាក់ទងទៅនឹងនេះណាបាទដើម្បីឲ្យវាច្បាស់មិនខ្ញុំជួបប្រទេសនឹងមួយខ្ញុំជួបមើលអត្តបទមួយយូរឆាត់ឆ្នាំដែរណាការជឿបោះដោយនឹងបើថាប៉ះសិនជារោមិនឃើញក្រពះទេប្រហែលជាមិនក្រពះប៉ុន្តែវាអាចក្រពះដែរណាគេរីហ្វឺតផែនណាអាចជួនអីដូចយើងគេហាត់មើលអញ្ចឹងឈឺនៅបេះដូងតាមពិតអត់ស្អីទេវានាំឲ្យយើងឈឺដូចនៅបេះដូងតែតាមពិតមិនមែនបេះដូងណាអានេះអាចដែរប៉ុន្តែបើវិជ្ជបណ្ឌិតនឹងលេខក្នុងក្រពះអត់បាត់ទេគឺមិនមែនមកពីក្រពះប្រកបមកព្រោះអារីហ្វឺតផែននឹងពាក្យរីហ្វឺតផែនគឺថាយើងឈឺកន្លែងនេះព្រោះវាធ្វើឲ្យសញ្ញាទៅកន្លែងផ្សេងទៀតណាអានេះអាចដែរក្រពះប៉ុន្តែក្នុងករណីខ្មោលគឺថាប៉អត់ទេព្រោះវាសាក់ខាងក្រពះគ្រប់យ៉ាងអស់ហើយមិនជាមិនគាត់អស់ទូតែអានឹងមិនមែនក្រពះទេអានឹងគឺថាប្រកាសតាមពេទ្យគឺថាយើងសាក់ហ្នឹងឯងអត់ទេគឺមានន័យថាមិនហ្នឹងឯងប្រកាសជាអីផ្សេងដូចគេឲ្យយបល់មិនបាទការឈឺសាច់ដុំខាងក្រោយខ្នងហ្នឹងវាអាចតាក់ទងទៅជាមួយនឹងលោកសុខការីមានផ្សាំមិនខ្ញុំធ្វើឲ្យខ្ញុំនឹកឃើញរោគមួយទៀតគឺថាជុំកៅទៅខាងផ្នែកខាងក្រោយខ្នងរបស់គាត់ឬក៏ផ្នែកក្រពះគូតរបស់គាត់គាត់ដាសាមានគេហៅថារឿមរឿមហ្នឹងដែលវាមានគ្រាប់ទុយទុយទុយមកដើម្បីនេះហ្នឹងរឿមហ្នឹងឲ្យតែវារៀបនឹងពកឡើងមកហ្នឹងរឿមហ្នឹងគឺថាវាធ្វើឲ្យវាតាក់ទងទៅនឹងប្រស័យប្រសាទរបស់រាងកាយរបស់យើងហ្នឹងដូច្នេះបើសិនជាកាន់ណារឿមហ្នឹងវាកើតឡើងមក
ធ្វើឲ្យសាច់ដុំរបស់យើងហ្នឹងវាមានសាច់ដុំដែលទៅតាមរឿមវាកើតទៀតឬបើសិនវាកើតនៅចំកន្លែងសាច់ដុំកន្លែងណាមួយវាចំអានឹសសរសៃប្រសាទហ្នឹងធ្វើឲ្យសាច់ដុំមកសរសៃហ្នឹងវាធ្វើឲ្យឈឺវាស្គីលបាទហ្នឹងក៏ធ្វើឲ្យមានអារម្មណ៍ថាគាត់ឈឺខ្នងឬក៏ឈឺកន្លែងហ្នឹងហើយក្រោយពេលរឿមហ្នឹងវាជាសះក្នុងរយៈពេល6ទៅ7ឬ10ថ្ងៃវាក្រាបទៅវិញអស់ទៅអាឈឺហ្នឹងក៏វាបាត់ទៅតាមហ្នឹងដែរបាទហ្នឹងក៏វាអាចវាមកពីមូលហេតុច្រើនណាស់ជាងកាលទៅយើងនិយាយយើងក៏គ្រាន់តែស្មានទេដោយសារយើងអត់ដឹងអត់បានពិនិត្យច្បាស់លាស់បាទប៉ុន្តែយើងនិយាយមូលហេតុវាអាចប៉ុន្តែសួរបងកើតរឿមអត់បើអត់កើតរឿមទេវាអត់មានមិនមកពីរឿមទេណាព្រោះរឿមនោះតែចាញ់ហើយវាឈឺបាទក្តៅមុនក្តៅហើយវាចាប់ប្រាំឈឺឈឺដល់វាចាញ់ចាញ់ហើយដល់ជាជាយូរមកអត់ទេដល់ជាហើយជានេះអាឈឺនៅតែសៃនឹងយូរខែយូរខែណាມັນມັນបាត់ណាជានេះណាបាទប៉ុន្តែកាលខ្ញុំធ្វើពេទ្យនៅជំរំនៅមន្ទីរពេទ្យជប៉ុនហ្នឹងខ្ញុំជួបហេតុផលនឹងមួយអាដៃផុតបុតបោះផុតហ្នឹងណាគាត់ក្មេងមួយគាត់ចុកចេះតែចុកតែអត់មានហើមអត់មានកំហុសអីទាំងអស់ទុកក្នុងច្រឡក់និងឆ្អឹងខ្នងបដៃផុនហ្នឹងជប៉ុនគាត់យកដុកទ័រយកទៅថតឲ្យថតទៀតព្រោះចង់ឃើញឯងដល់ specialist ដុកទ័រមកពីបង្កកមកគាត់ចុចទាំងអស់ចុចខ្នងទាំងអស់ចុចប៉ះចំមួយចំណុចហ្នឹងនៅអាច្រឡក់ហ្នឹងឈឺមកឈឺខ្លាំងស្រែកចាចអីអត់មានកំហុសមានអីទេតែដុកទ័រ specialist ហ្នឹងគាត់ចាប់ផ្ដើមវាហ្មងវាខ្ទប់ប៉ុណ្ណានេះនឹងផ្លែកហ្មងនឹងជំងឺនឹងផ្លែកមែនទែនហើយអត់ដឹងថាមានជំងឺទេតែវាទៅមានខ្ទប់នឹងខ្នងនឹងយួរទ្រាំទាំងអស់ឡំអាចារ្យធំតែអត់មានខ្ទប់អត់មានហើមអត់មានកំហុសទេទាំងអស់បាទទីក្រណាត់ផ្សោតមួយណានេះដែលទីគួរបាទសូមអរគុណហេតុអ្វីសត្វគោក្របីស៊ីតែស្មៅសោះមានកំខ្លាំងមិនត្រូវការប្រូតេអ៊ីនវីតាមីនហើយនឹងមីនរ៉ាល់ដូចជាមនុស្សលោកសម្រាប់ជំនួសនេះអានឹងបរិញ្ញាបត្រសាលាដឹងដែរបរិញ្ញាបត្រសាលាគេបរិញ្ញាបត្រដែរបាទតាមពិតទៅចំណីអាហារដែលសត្វញ៉ាំហ្នឹងក៏ស៊ីហ្នឹងក៏វាមានប្រូតេអ៊ីននៅក្នុងដែរប្រូតេអ៊ីនហ្នឹងយើងត្រូវចាំថាពាក្យថាសាច់ជាតិសាច់ហ្នឹងវាមាននៅក្នុងសាច់សត្វជាមួយនឹងរុក្ខជាតិដូច្នេះរុក្ខជាតិនឹងក្នុងរុក្ខជាតិនឹងក៏វាមានប្រូតេអ៊ីននៅក្នុងនឹងដែរបាទមិនមែនតែគំនិតថាបន្លែនឹងអាស្មៅនឹងគឺជាគោនឹងវាមានកាពះវាណាវាអាចបង្កើតអាជាតិសាច់អាស្មៅនឹងចំបើងនេះទៅជាជាតិស្ករយល់ណាក្នុងខ្លួនវាណានឹងជា fiber អស់ហ្នឹងវាទៅជាជាតិស្ករជាតិស្ករនឹងបានវាកែខ្លួនវាទៅជាប្រូតេអ៊ីនជាមួយនឹងខ្លាញ់អីណាបន្លែគោវាមានសាច់មានខ្លាញ់ឯងដោយសារតែស្មៅនឹងឯងបើយើងញ៉ាំអញ្ចឹងបើយើងប៉ះសិនជាយើង vegetarian យើងមិនញ៉ាំសាច់ទេយើងញ៉ាំតែបាយយើងញ៉ាំតែផ្លែញ៉ាំស្អីគឺថាខ្លួនយើងគឺថានៅតែមានសាច់មានខ្លាញ់ដូចគេដូចឯងអញ្ចឹងបាទហើយគឺថាខ្លួនយើងឆ្លាតណាវាកែមួយទៅកែមួយតែយើងញ៉ាំជាតិធម្មពលច្រើនពេកជាតិបាយជាតិស្ករជាតិផ្លែជាតិផ្លែឈើច្រើនពេកតែវាស្ទុកពេញថ្លើមវាពីថ្លើមនឹងវាចាប់ផ្ដើមកែខ្លួនជាតិស្ករនៅក្នុងថ្លើមវាទៅជាខ្លាញ់និងទៅជាសាច់ហ្នឹងបាទមិនទុបទល់ជុះណាបាទប៉ុន្តែវាប្រដាប់ប្រដាគ្រឿងក្នុងរបស់វាខុសមួយយើងគោហ្នឹងបាទព្រោះព្រះឌីសាញមកគោផ្សេងយើងមានថ្លើមវាថ្លើមវាគេថាអំពលយើងដែរណាមានថ្លើមដូចយើងដែរតើការញ៉ាំតែក្តៅក្រូចឆ្មាមានការមានស
ខរៀងរាល់ថ្ងៃផលប៉ះពាល់អផលប៉ះពាល់ពេលខ្ញុំធ្វើការហាត់ប្រាណយ៉ាងហោចណាស់មួយថ្ងៃមួយក្នុងមួយថ្ងៃមួយអាទិត្យយ៉ាងតិច5ថ្ងៃក្នុងមួយអាទិត្យបាទពីពុទ្ធតាឆ្លាក់ខ្ញុំមកការញ៉ាំតែជាមួយក្រូចឆ្មាវាមានគ្មានគ្រោះថ្នាក់អីតែនោះវាមានជាតិអែនទីអុកស៊ីដិនណាតែក៏ដាក់ស្ករបងដាក់ស្ករកុំដាក់ច្រើនពេកដាក់បន្តិចបន្តួចមិនអីគាត់តែផ្អែមឡមឡមវាមិនបញ្ហាទេព្រោះជាតិស្ករជាតិថាមពលរបស់យើងញ៉ាំបាយក៏ទៅជាជាតិស្ករដែរចុងបញ្ចប់ណាហ្នឹងតែបើយើងញ៉ាំដាក់ស្ករបន្តិចទៅវាមិនជាបញ្ហាអាការញ៉ាំហួសហេតុទេគឺថាយើងញ៉ាំទឹកក្រូចញ៉ាំបង្អែមបង្អែមជាតិស្ករច្រើនមិនបានតែមានធ្វើបង្អែមណាហើយយើងញ៉ាំបាយក៏សប្បាយច្រើនគឺដូចយើងញ៉ាំស្ករដូចតែគ្នាហ្នឹងមើលយល់ណាបើញ៉ាំតលងច្រើនក៏ដូចតែទៅជាស្ករដែរបាទអាហ្នឹងគឺថាបន្តិចទួយដាក់ស្ករបន្តិចទួយវាមិនជាបញ្ហាចំពោះខ្ញុំណាហ្នឹងបាទអរគុណច្រើនច័ន្ទពិសិដ្ឋតើការញ៉ាំ supplement food ជារៀងរាល់ថ្ងៃមានផលប៉ះពាល់ដែរឬទេសូមអរគុណលោកគ្រូ supplement food យើងនិយាយអាទិត្យមុនហើយណា supplement food season មួយណាដែរបាទសង្ខេប supplement food ហ្នឹងយើងឆ្លើយសង្ខេបថា season មួយណាខ្លះវាបើយើងដឹងវាច្បាស់ហ្នឹងណាដល់គេទូត្រាលិសាក្រសួងសុខាភិបាលឬអីត្រឹមត្រូវទេគឺថាគេថាដល់យើងដល់សុខភាពមិនមានជាតិប្រូតេអ៊ីនមិនមានជាតិរ៉ែមានជាតិវីតាមីនអីមិនត្រឹមត្រូវអាហ្នឹងវាមិនបញ្ហាទេប៉ុន្តែយើងកុំញ៉ាំញឹកញាប់យូរយូរម្ដងមិនអីទេអា supplement វាមានន័យច្រើនយ៉ាងណាខ្ញុំអញ្ចឹងចង់មានថាម៉េចហ្នឹង supplement food ណាវាអាចតាំងពីទឹកដោះគោតាំងពីម្សៅតាំងពីប្រូតេអ៊ីនតាំងពីស្អីណាច្រើនណាបាទបើស៊ីសងមួយណាដែរយើងមិនដឹងដែរណាតើយើងដឹងថាក្នុងហ្នឹងវាមានស្អីដែរបាទមានច្រើនអ្នកខ្លះគេទិញមកយើងចិញ្ចៀនពូតហ្នឹងជាម្សៅអីហ្នឹងកោទឹកកោអីវិញញ៉ាំហ្នឹងហ្នឹងវាហៅកោនេះណាបាទហ្នឹងមានច្រើនណាហ្នឹងស៊ីសងលើផលិតផលហ្នឹងតើគួរយើងជឿទុកចិត្តបានឬក៏អត់ហើយត្រូវត្រូវតិចខ្លះនៅក្នុងហ្នឹងណាហ្នឹងត្រូវបញ្ហាអូខេអរគុណសេងអៃសៀលោកពូខ្ញុំមើលសួតហើយអត់អីទេសួតគេអត់អីទេដែលជឿដៃបនអាយផុនណាបាទបាទបាទអានឹងមានបញ្ហាដែលត្រូវរស់ specialist ទៅនេះដែរនឹងបាទព្រោះរឿងនឹងប្រហែលជានៅខាងក្នុងច្រឡក់ឬក្នុងអីហ្នឹងឯងដោយបងមានប្រសាអញ្ចឹងប្រហែលជារឿងហ្នឹងមកពីកន្លែងផ្សេងឬក៏ធ្វើឲ្យទៅប៉ះពាល់ដល់កន្លែងហ្នឹងសូមសួរបញ្ហាអពលោកអពុករបស់ខ្ញុំគាត់អាយុ86ពេលគាត់ពិបាកពិសាបាយហើយហើយលេបចូលទៅអត់ចង់ធ្លាក់ទៅក្រោមនៅត្រង់ដង្ហើមដើមទ្រូងបងសូមជើញបកស្រាយបងខ្ញុំជួយបារម្ភគាត់ចាស់អញ្ចឹងបងខ្លាចថារុកកាពះគេហៅ reflux អាទឹកកាពះច្រាឡើងលើណាវាធ្វើឲ្យទឹកកាពះនឹងរលាកអំពុងបាយណាហើយដល់អំពុងបាយរលាកយូរយូរទៅបើគាត់លេបមិនចូលស្រុកនេះគេឆ្លោះមើលណាគេដឹងកាពះកាលណាតែយើងវាយើងបានពិគ្រោះម្ដងហើយចាបែរិតអសូហ្វាហ្គាសណាអាបែរិតកាពះអំពុងបាយបែរិតហ្នឹងណាកាលណាតែវាកើតជាបែរិតហើយបើយើងអត់ប្រុងប្រយ័ត្នព្យាបាលទៀតការពារវាទៀតវាអាចទៅជាមហារីកអំពុងបាយពេលតែគាត់លេបមិនធ្លាក់ណាគឺជំរុញបារម្ភខ្លាចអាអំពុងបាយនឹងចង់កាត់ខ្លាចទៅជាមហារីកអំពុងបាយណាបើគាត់លេបចូលណាបាទបាទអូនមិនតែបាទអាចបញ្ហាហ្នឹងពេលដែលគាត់អាយុ80ប្រហែល88 89ពេលដែលធម្មតា
សាច់ដុំខ្ជិបរបស់កាពះរបស់យើងហ្នឹងណាជុំកៅទៅគាត់ក៏ប្រហែលជាគាត់ពីគេហៅថាវាត្រូវចុះខ្សោយសរសៃប្រសាទនជាពេលដែលយើងដូចយើងបើសិនយើងនៅក្មេងយើងពេលម្ដងម្កាលអីជុំកៅទៅយើងលេបទៅយើងភ្លេចរបៀបលេបទៀតណាយើងវាតាក់ទងទៅសរសៃប្រសាទយើងប្រាប់យើងថាអូពេលយើងញ៉ាំទឹកទៅយើងត្រូវកាយវិការពីអង្គកយើងត្រូវលេបចុះទៅជុំកៅទៅម្ដងម្កាលក៏យើងមានអាការៈហ្នឹងដែរណាយើងនៅក្មេងហ្នឹងប៉ុន្តែដល់ពេលគាត់ចាស់ជុំកៅទៅការសរសៃប្រសាទហ្នឹងក៏គាត់ធ្វើឲ្យគាត់ចុះខ្សោយដែរធ្វើឲ្យគេហៅថាជាច្បុកច្បងនៃសរសៃប្រសាទពងកបកណ្ណាក៏ធ្វើឲ្យក៏ប្រាប់លេបដែរពួកខ្ញុំក៏ទៅជួបវិជ្ជបណ្ឌិតណាតើគេឆែកមើលឆ្លោះស៊ីមូលណាបាទព្រោះនឹងវាអាចពួកកំរចាស់ចាស់កំរណាបាទពួកខ្លះខ្លះកៅស ப்ளை នៅតែលេបបានណាមិនឲ្យគួរទៅទៅពិនិត្យមើលណាតើគាត់មានរោគបញ្ហាអីដែលអាចគាត់លេបបញ្ចូលណាបាទបាទអរគុណច្រើនបងបាទអូខេហាក់គីមជីកងរិទ្ធខានជីកងមិនជឿក្បាលជង្គង់ទេអរគុណច្រើនសើអរវិជ្ជាវិជ្ជាសូនញ៉ាំសាច់ជ្រូកធ្វើឲ្យយើងមានការចុះខ្សោយការចងចាំនិងភ្លេចភ្លៀងរាល់ពេលបើយើងញ៉ាំខ្ញុំឮគេថាមានការស្រាវជ្រាវពិតទេខ្ញុំអត់ដែរឮដែរអូនវិញតែប្រពន្ធនេះវិញតែពេញខាងហ្នឹងចំពោះនិយាយទៅលោកម៉ាដេវីតគាត់គាត់និយាយដែរកាលណាយើងប្រើប្រាស់ប្រូតេអ៊ីននឹងច្រើនពេកលើសកំណត់ទៅក៏ធ្វើឲ្យប៉ះពាល់ទៅកោសិកាហ្នឹងដែរណាអញ្ចឹងទៅនិយាយរួមទៅឲ្យតែសាច់សត្វមិនបាច់ថានិយាយថាសាច់ជ្រូកឬក៏សាច់អីទេឲ្យតែគេនិយាយណាឲ្យតែសាច់សត្វគឺកាលណាយើងប្រើច្រើនលើកំណត់វាធ្វើឲ្យវាដែរមិនវាធ្វើឲ្យប៉ះពាល់ទៅវាកោសិការបស់យើងនឹងដែរវាអាចដែរប៉ុន្តែខ្ញុំក៏មិនជាច្បាស់ដែរប៉ុន្តែនេះក៏ថាសាច់ជូកធ្វើឲ្យភ្លេចភ្លាំងហ៎បាទខ្ញុំមិនដាច់ជួបប្រទេសញ៉ាំសាច់ជូកធ្វើឲ្យភ្លេចភ្លាំងពោះពិភពលោកលក់សាច់ជូកពេញទៀភ័យឯងលក់មួយថ្ងៃដល់ប្រមាណ100គីឡូអត់ដែរខ្ញុំអត់ដែរជួបប្រទេសការសិក្សាសាច់ជូកធ្វើឲ្យភ្លេចភ្លាំងណាបាទអូខេអរគុណបងអរគុណពិសិដ្ឋជិនលោកគូមុននឹងកេងរយៈពេលត្រឹម1ម៉ោងខ្ញុំនោម3ដងទៅ4ដងតើមានវិធីអ្វីកែខៃឬទេខ្ញុំមានជំងឺទឹកនោមផ្អែមអានេះប្រទេសណាខ្ញុំមើលណាកាលណាតើយើងទឹកនោមផ្អែមហើយយើងបត់ជើងកោចច្រើនប្រហែលជាជាតិស្ករយើងនៅមិនបានត្រឹមត្រូវជាតិស្ករយើងនៅខ្ពស់ណាជាតិស្ករយើងនៅខ្ពស់ហ្មងម្ល៉េះយើងត្រូវធ្វើម៉េចទៅជួបវិជ្ជាបណ្ឌិតទៅឲ្យគាត់បូមឈាមមើលណាតើជាតិស្ករយើងនឹងណូល្អអត់ណាបាទទី1ទី2អានេះបើប៉ះសិនជាមូលហេតុមិនមែនមកពីត្រង់ផ្អែមទេណាទី1អាចយើងញ៉ាំកាហ្វេមុនគេងណាឬក៏6ម៉ោងមុនគេងហ្នឹងក៏បញ្ហាដែរជាពិសេសយើងក៏គួរកុំញ៉ាំមុន6ម៉ោងមុនតែញ៉ាំបន្ទាប់មកចិត្តញាក់គេងហ្នឹងគឺបាត់ជើងតូចច្រើនហើយហើយទី3គឺថាយើងញ៉ាំទឹកច្រើនពេលល្ងាចញ៉ាំស៊ុបញ៉ាំទឹកច្រើនគឺយើងបត់ជើងទៅច្រើនដែរបាទទី4គឺថាអាចអាកលាស់យើងអា prostate យាកលែងបញ្ជាក្រោមអាផ្លោកនោមយើងជួនអាសាច់ដុំហ្នឹងវាកៅពាកវាកៅទីថាវាមានសកម្មភាពខ្លាំងពេកក៏វាអាចបត់ជើងញឹកញាប់ដែរឬក៏មួយវាខ្សោយក៏អាចបត់ជើងច្រើនដែរម្ល៉េះជួបវិជ្ជាបណ្ឌិតណាគេនឹង
ពិនិត្យឲ្យយើងដឹងទៅថាមូលហេតុអីមួយបើប្រសិនយប់ឡើងយើងចេះតែបត់ជើងញឹកញាប់តែសោះសាច់ដុំហ្នឹងទេណាមានឆ្នាំម្យ៉ាងលេខដេកទៅគេលក់ស្រួលផងហើយលេងបត់ជើងយប់បងអាហ្នឹងប៉ុន្តែ control ស្គួតមាត់ពេញតែហ្នឹងមានអាហ្នឹងតែយប់យប់ទេតែមួយថ្ងៃទៀតអាហ្នឹងមានឆ្នាំមួយទៀតគេឲ្យព្យាបាលណាណាបាទអរគុណបងមានអីទៀតបាទការដុំច្រើននៅពេលយប់ជុំកៅទៅក៏គួរតែទៅឆែកមើលទួលនីតិកលានទៅឆែកមើលគេហៅ CFR សមត្ថភាពនៃការចម្រោះបុគ្គលិករបស់យើងជុំកៅទៅកាលណាដែលយើងទឹកនោមផ្អែមមានបញ្ហាទឹកនោមផ្អែមជាគេហៅថាភាគរយនៃការប៉ះពាល់ដល់សមត្ថភាពកលានហ្នឹងវាច្រើនណាស់វាធ្វើឲ្យកលាននេះខ្សោយដូច្នេះក៏គួរតែទៅជួបមួយចាំទឹកដើម្បីបាទឆែកមើលទូនីតិកលៀនរបស់យើងនឹងមើលតើវាប៉ះពាល់ដល់កម្រិតណាចម្រោះរបស់យើងនៅលើសល់ប្រមាណភាគរយព្រោះថាទឹកនោមផ្អែមជាត្រូវដឹងចាំនោមផ្អែមដំបូងបំផុតគឺប៉ះពាល់ទៅនឹងកលៀននឹងតែមកដូច្នេះពេលដែលគាត់នោមច្រើននោះគាត់អាចវាមិនប្រកដីជាមួយនឹងបញ្ហានោះដែរហើយជាមួយនឹងលោកសុខការីនេះមិនហ្នឹងបញ្ហាតែប្រូស្តាតឬក៏សាច់ដុំខ្ជិបនៃកន្លែងដែលយើងនោមហ្នឹងជាការរលាកក៏ធ្វើឲ្យយើងមកតិចទៅនោមតិចទៅនោមដែរគឺដោយសារវាហើមឬក៏ដោយសាររលាកដោយសកម្មណាមួយគឺចឹងដែរដូច្នេះដើម្បីឲ្យនឹងច្បាស់គួរតែទឹកឆែកមើលពិនិត្យមើលឲ្យច្បាស់ឡងបាទអរគុណ Hello uncle I drink insulin powder milk every day it is good or bad បងនៅអត់បញ្ហា insure នឹងមកតាមការសិក្សាណាថ្មីថ្មីនេះខ្ញុំស្ដាប់វីដេអូឃ្លីបខាងក្រសួងខ្ញុំណាខាងពួក dietitian ជាមួយនឹង kidney specialist ខាងអ្នកឯកទេសខាងកលៀនណាគឺក៏ប្រើ insure នឹងក៏វាមិនជាបញ្ហាអីដែរចំពោះខ្ញុំណាព្រោះវាគាត់ទៅជាវីតាមីននិងជាតិទឹកដោះគោណាហើយនឹងវីតាមីនអីគឺញ៉ាំរាល់ថ្ងៃអត់បញ្ហាទេ insure នឹងបាទបាទអរគុណបងអរគុណរ៉េតខាន់ញ៉ាំដើម្បីរស់មិនរស់ដើម្បីញ៉ាំត្រូវអញ្ញាតអានេះត្រូវបងត្រូវហ៎ត្រូវញ៉ាំដើម្បីរស់មិនរស់ដើម្បីញ៉ាំអារស់ដើម្បីញ៉ាំអាញ៉ាំអត់គិតគូញ៉ាំណាណីយើងរស់ដើម្បីអូខេរកខាងអរគុណច្រើនអុយវិញលោកគ្រូសូមលោកសូមសួរមួយអ្នកដែលឈឺជើងឬឈឺឬក៏ឈឺចង្កេះតើឲ្យហែតទឹកប៉ុន្មានម៉ោងលោកគ្រូហើយសរសួរអ្នកឯកទេសខាងនេះខាងវីយូនឹងគេបង្រៀនយើងហែតទឹកហ្នឹងខ្ញុំក៏មិនដឹងបរិញ្ញាបត្រម៉ោងនេះនិយាយត្រង់ខ្ញុំអត់ដឹងណារឿងអ្នកហែតទឹកពេលឈឺជើងឈឺអីណាប៉ុន្តែបាទចំពោះខ្ញុំបើហែលច្រើនណាកាន់ល្អណាចំពោះខ្ញុំណាបើតាមពិតអ្នកខាងឯកទេសខាងហ្នឹងមិនដឹងបានមកហើយណោះផ្សេងដឹងបាទខ្ញុំក៏មិនច្បាស់ដែរបញ្ញាខ្ញុំអត់ច្បាស់ដែរខ្ញុំគ្រាន់តែដឹងថាការដែលកីឡាហែលទឹកហ្នឹងគឺថាល្អមែនតើគឺជួយលើល្អមែនតើជាពិសេសអ្នកដែលមានបញ្ហាដែលជាគុំដែលអ្នកដែលនិយាយថារត់មិនដូចជាគុំបញ្ហាប៉ះពាល់ជាគុំហ្នឹងគួរតែផ្លាស់ប្ដូរពីអាការរត់ទៅហែលទឹកវិញហើយទឹកហ្នឹងគឺថាធ្វើឲ្យកាយវិការរាងកាយរបស់យើងហ្នឹងគឺថាវា active គ្រប់បែបយ៉ាងទាំងអស់ហើយបេះដូងរបស់យើងក៏វាបុកលឿនមិនដូចយើងរត់ដែរដូច្នេះវិធីល្អមែនតើការហែលទឹកហ្នឹងគឺថាល្អ
សម្រាប់នេះណាហើយធ្វើឲ្យយើងសូត្ររបស់យើងនឹងក៏ល្អទៀតពេលយើងហែលទៅយើងដកដង្ហើមវែងវែងដើម្បីយើងហែលនឹងគឺថាល្អនិយាយរួមទៅកីឡាហែលទឹកគឺថាល្អគ្រប់បែបយ៉ាងហើយវាអត់មានអេហ្វិកទៅលើរាងកាយរបស់យើងទេបាទសំណួរផ្នែកចិត្តសាស្ត្រការភូតកុហកវាច្រើនធ្វើឲ្យមានអារម្មណ៍មិនល្អផ្លូវចិត្តចុះនៅក្នុងបរិបទនៃសង្គមខ្មែរក៏ការលើកគីជេដាក់ទំនាក្រក់ពីគ្រប់ទិសទីអាចធ្វើឲ្យមនុស្សដែលត្រូវបានគីជេគេដាក់ទំនាក្រក់នោះមានផ្លញបញ្ហាផ្លូវចិត្តដែរទេប្រកបដែរហ្មងមានការអានោះគឺដាច់ខាតគឺត្រូវតែមានចឹងបាទបាទតែខ្ញុំខ្ញុំមិនណាបាទបងបញ្ហាមួយទៀតអ្នកផងណាខ្លះណាផងបងផងអត់មានព្រួយបារម្ភទេម្ល៉េះទ្រឹស្ដីតែគាត់និយាយថាផងគឺអត់ល្អធ្វើឲ្យយើងពិបាកចិត្តស្រេសអីនោះណាអ្នកខ្លះផងយ៉ាងស្រួលយ៉ាងឈ្ងុយអត់មានព្រួយបារម្ភគេងនៅលក់បកដល់ហើយណាម្ល៉េះដោយមនុស្សអ្នកដែលមានសតិសម្បជញ្ញៈបងគឺយើងអ្នកគិតគូរថាយើងផងទៅយើងចិត្តព្រួយយើងស្រេសយើងពិបាកចិត្តនឹងអត់ល្អមែនបែរតែខ្លះផលទៅស្រួលគេលក់ទៀតបើមិនបានផលគេមិនសុខចិត្តទៀតបើមិនបានជេគេក៏មិនសុខចិត្តនេះអត់លក់អ្ហ៎គេអត់លក់ទៅវិញណាលក់ខ្លះតែតាមបានជេអត់បានផលអត់វាយមើល Facebook ខ្លះជេដល់ហើយជេជេហួសមានសិលាទៅអូខេសូមបន្តដេតកល្យានខ្ញុំសូមជម្រាបសួរលោកទាំង3ខ្ញុំហាត់អត់ទាំងពីរមិនមែនខ្ញុំបងខ្ញុំហាត់យូហ្គា1ម៉ោងតែហាត់តាមផ្នែកដូចជាជួយឈឺចង្កេះឆ្អឹងខ្នងហាត់ជួយបើកត្រគាកដល់សន្លឹងសាច់ដុំខ្ញុំបន្ធូរចុករួយស្មានិងជួយសម្រួលសម្រួលកញ្ចឹងកបងអូនមុខនេះជាង1ម៉ោងតើរាប់ថាហាត់ប្រាណដែរឬទេយូហ្គានឹងតាមនេះគឺថាល្អតើហាត់ប្រាណប្រកបហាត់ប្រាណជាមួយផ្នែកឯងដូចជួយចង្កេះជួយសាច់ដុំជួយអីនោះប៉ុន្តែចំពោះហាត់ប្រាណមួយទៀតដែលយើងក្នុងយប់នេះប្រធានបទយើងគឺថាហាត់ប្រាណបានខ្លះណាឲ្យខ្លាំងខ្លាណាដែលហូបពួកយូហ្គានឹងវាទន់ខ្លួនណាវាជួយល្អមួយផ្នែកធំណាបន្តែត្រូវការហាត់ប្រាណមួយទៀតដើម្បីសាច់ដុំយើងដាស់ទឿនខ្លួនយើងកោសិកាយើងកាត់ទុកខ្លួនយើងដល់អាជែនយើងអាជែនដែលរស់បានយូរអានេះសំខាន់ណាបាទបាទអូខេបងលីពេញតើយូហ្គាជួយធ្វើឲ្យយើង flexible ធ្វើឲ្យរាងកាយសាច់ដុំរាងរបស់យើង flexible បាទប៉ុន្តែចំពោះ exercise គឺថាធ្វើឲ្យអាសាច់ដុំរបស់យើងហ្នឹងវា active វាធ្វើចលនាហើយជាមួយនឹងបេះដូងបាទវាមាននិយាយរួមទៅមានសារៈសំខាន់ផ្សេងផ្សេងគ្នាអឺប៉ុន្តែប្រធានបទដែលយើងនិយាយយប់ហ្នឹងយើងនិយាយអំពីធ្វើយ៉ាងម៉េចគឺភុះខ្លួនយើងឲ្យវា working hard ដើម្បីឲ្យ zen ហ្នឹងវាកម្រើនបាទបាទអរគុណច្រើនអាសេងស៊ីអរេងស៊ីខ្ញុំមានជំងឺលៀនឌីសឆ្អឹងកងកងឆ្អឹងកងចង្កេះ5ឆ្នាំហើយមានការឈឺចាប់
លេបថ្នាំបាត់ខានលេបជួយវិញតើធ្វើម៉េចឲ្យជាដាច់លោកគ្រូព្រោះខ្ញុំមិនចង់វាកាត់ទេសូមអញ្ជើញចំពោះអាកាលាលៀនឌីសណានេះចំពោះតាមការជួបប្រទេសខ្ញុំណាណាតាំងពីចេញទៅការមកនៅពេលអីគឺតែពិបាកមានតែជួបបាយមួយវាអាមុននឹងវះនឹងគេឲ្យពាក់អាចកេះរុំចកេះណាអាកែខែកវាត់ហ្នឹងណាមកវាទប់បានឆ្អឹងខ្នងហើយគេទៅហ្វីសូគេដូចទៅហែលទឹកគេបរិញ្ញយើងហែលទឹកដូចផេងយើងអញ្ចឹងឬក៏គេឲ្យទៅហ្វីសូគេគេម៉ាស្សាយើងដល់5ម៉ាស៊ីនប្រើអីណាគ្រប់គ្រាន់តែមិនឲ្យហើយគេមានបញ្ចុះបាយធ្វើម៉េចឲ្យអាឌីសនឹងវាត្រង់មកវិញណាកុំឲ្យវាលៀនណាអានឹងបើគេមានបញ្ចុះបាយបើអត់ទេមានតែការវះកាត់ទេខ្ញុំជួបប្រទេសតែកាលវាលៀនអញ្ចឹងគេច្រើនវះនៅសុខនេះគឺឡើងវាវះពីដើមវាមិនសូវជោគជ័យទេបើលើការវះកាត់ជោគជ័យរហូតដល់មានទី8មួយនោះគេមានរ៉ូបូតគេវះមកម្ល៉េះការជោគជ័យគឺថាសឹងតែ 100% ហ្មងគឺដោយសាររ៉ូបូតនឹងវាវះវាច្បាស់លះឡងវាគិតកម្រខុសបាទម្ល៉េះពិបាកចំពោះខ្ញុំពិបាកអារឿងរោគអាចហៅ dis វាលៀនហ្នឹងពិបាកព្យាបាលមែនតើបាទបាទអូខេខ្ញុំទៀតគួរតែបញ្ចុះនៅក្រុមដែរហ្នឹងហើយហ្នឹងគឺថាសំខាន់មែនតើយ៉ាងដែលមានបញ្ហាអង្គងខ្នងបើសិនជាក្រុមយើងខ្លាំងឈ្មោះពេកធ្វើឲ្យកាន់តែមានសភាពខ្នងខ្នោត្រូវក្រុមខ្លួនយើងអត់ចុះខ្លាំងពេកហ្នឹងត្រូវបាទអរគុណច្រើនសូមបន្តប៊ូលីតអេងសេងគីសៀកគាត់ចង់ឆ្លើយគ្នាគាត់ទេអូខេចាស់ពេតម៉ាសាតែជាការតែជាពេតបើទៅបើនៅស្រុកខ្មែរគេដាក់ថាព្យាបាលដោយចលនាបងអាចសាកល្បងសិនក្រែងអាចធូរបាននឹងគាត់ដល់យល់មកឲ្យគ្នាទៅវិញទៅមកដើម្បីរោគវិធីជាបាក់ហើយគាត់ឈឺចុកនៅទីបងដៃផតបាទបាទសុកតេងគ្រួយមិនទាន់មានទឹកនោមផ្អែមទេតើអាចទៅហ្វាម៉ាស៊ីទិញថ្នាំការពារទេអរគុណបងទៅហ្វាម៉ាស៊ីគឺអាចមានមធ្យោបាយមួយគឺខ្ញុំជួយយោបល់ជួយយោបល់ណាមានថ្នាំលេបដែរណាប៉ុន្តែទីមួយខ្ញុំជួយយោបល់តើគឺយើងចាំញ៉ាំម៉េចហូបចុកម៉េចហាត់ប្រាណម៉េចដើម្បីកុំឲ្យមានទឹកនោមផ្អែមជាពិសេសការហូបចុករបស់យើងសំខាន់ណាស់ទីទីវាថ្នាំធម្មជាតិណាស់នៅស្រុកនេះមានក្រុមហ៊ុន2-3វាធ្វើគឺថាខ្ញុំជួបប្រទេសឲ្យគេសាកទៅញ៉ាំមួយថ្ងៃមួយគ្រាប់គឺជាតិស្ករមិនឡើងណាប៉ុន្តែវារួមផ្សំដែររួមផ្សំនឹងជាមួយនឹងយើងតមចំណីអាហារដែរណាបាទអានោះគឺថាអាចចុះបានប៉ុន្តែខ្ញុំជួបប្រទេសច្រើនក៏ខ្លះគេហៅជាតិស្ករគេព្រមឡើងតិចហើយដល់អញ្ចឹងទៅគេលេបរាល់ថ្ងៃទៅហាត់ប្រាណនេះផងទៅទៅវិជ្ជាមណ្ឌលគេថាអូជាតិស្ករណាយក្រោមអញ្ចឹងមិនបាច់លេបថ្នាំទេធម្មតាវិជ្ជាមណ្ឌលគេអត់ទាន់ឲ្យទេក៏យើងហាត់ប្រាណសិនណាហើយតមចំណីសិនតែបើយើងនៅតែដូចថានៅតែបនដឡាញនៅតែគ្រាន់តែថាចង់ឡើងហ្នឹងណាវាចង់លើកបន្តិចហ្នឹងណាជួយនេះយើងលេបថ្នាំហ្នឹងជួយថ្នាំដែលធម្មជាតិនឹងលេបជួយខ្ញុំឃើញច្រើនគ្នាលេបទៅមិនបាច់លេបថ្នាំសម័យបាទបាទអរគុណច្រើនបាទសំណួររបស់គាត់ហ្នឹងគាត់ចង់សួរថាតើប្រមាត់រីកហ្នឹងឬក៏ប្រមាត់ហើមហ្នឹងតើវាមានលក្ខណៈសញ្ញារោគអីបាទគាត់ចង់ដឹងប៉ុណ្ណឹងហ្នឹងអត់ទេប្រភេទផ្សេងមានប្រសាងត្រូវនេះជានេះវាស្ទះអាទឹកប្រមាត់ហ្នឹងដោយសារតែគ្រោះក្នុងប្រមាត់ហ្នឹងណាក៏មួយបាទទី2ជានេះវាហើមមកកន្លែងប្រមាត់ហ្នឹង
គឺដោយក៏ហៅមនុស្សដោយសាររលាកដោយសារមេរោគអីមួយក៏អាចមូលហេតុដែរណាឬក៏មួយគឺថាអាទឹកប្រមាត់នឹងវាឡើងច្រើនពេកណាហ្នឹងឬក៏វាដុសអាគេហៅមើលខ្ញុំជួបប្រទះម្ដងគេដូចមានដុសគេឈឺមើលមិនខ្មៃហើយដុសសាច់អីមួយនៅអាកន្លែងហ្នឹងបាទដុសនៅអាកន្លែងចិត្តរុនចេញទឹកប្រមាត់នឹងវាស្ទើរស្ទះបាទអានឹងក៏ធ្វើឲ្យវាអាប្រមាត់នឹងវាហើមធំណាស់ណាបាទស្ទះដោយសារគ្រោះប្រមាត់អាទឹកប្រមាត់ដោយសាររលាកប្រមាត់ឬក៏ដោយសារតែមេរោគអីក៏អាចអានឹងណាបាទវាអាចមានករណីមួយទៀតអាចមានរាគសត្វល្អិតវាដូចជាព្រូនដែលវាឡើងមកវាចូលទៅក្នុងថង់បំពង់ទឹកប្រមាត់ណាវាឡើងយើងឡើងទៅគាត់ឲ្យស្ទះទឹកប្រមាត់នឹងទៅគាត់ធ្វើឲ្យទឹកប្រមាត់នឹងក៏មកកំពុងប្រមាត់នឹងវារីកតែប៉ុន្តែបើសិនជាដោយសារស្ទះដោយសារព្រូនវាឡើងស្ទះគឺថាធ្វើឲ្យអ្នកជំងឺនឹងឈឺខ្លាំងណាឈឺដល់ឈឺខ្លាំងមែនតើណាបាទទី1ឈឺខ្លាំងទី2អានេះបើសិនជាអត់បានពិនិត្យទេបើសិនពិនិត្យងាយនឹងបែងចែកណាបើសិនជាគាត់ឈឺនឹងដោយសារស្ទះនឹងស្ទះដោយសារព្រូនឬក៏ដោយសារគ្រោះនឹងណាពួកឲ្យលិមួករបស់គាត់ហ្នឹងពេលគាត់បត់ជើងគាត់ឈឺហើយពេលគាត់បត់ជើងមកលិមួររបស់គាត់ហ្នឹងមានពណ៌សអត់មានពណ៌លឿងណាដោយធម្មតាលិមួររបស់យើងពណ៌លឿងដោយសារទឹកប្រមាត់ហ្នឹងចុះមកក្នុងក្រពះដើម្បីរំលាយអាហារមកលាយលិមួរហ្នឹងដើម្បីមានលិមួរនឹងពណ៌លឿងដូច្នេះការបែងចែកការថាតើស្ទះទឹកប្រមាត់ហ្នឹងឬក៏ដោយសារគាត់រលាកផងប្រមាត់ដោយសារមេរោគអាហ្នឹងវាទីសងលើយើងពិនិត្យទៅផ្ទាល់ទៀតណាប៉ុន្តែបាទឡើយដល់ដល់ព្យាបាលហើយដល់ព្យាបាលតាមួយជួននេះអាចបើថាអត់មានតែគ្រោះទេជួននេះដល់សាច់នៅកន្លែងអាតោងប្រមាត់ទឹកចេញប្រហូរហ្នឹងណាតែស្ទះទៅវាស្ទះតែវារីកមកទឹកប្រមាត់វាអត់ហូរហ៎រីកធំមកហ្នឹងបើថាប្រកបរអត់ឃើញអាគ្រោះហ្នឹងណាបាទប្រហែលជាគេអាចកាត់ប្រមាត់ចោលហ្នឹងចាំមើលមកវាដល់សាច់ហ្នឹងណាបាទឡូវគេឲ្យប្រមូលអាទឹកស្អីហ្នឹងចេញមកតាមលាមកហើយហើយនឹងមកបាទវិជ្ជាសូនលើសឈាមសម្ពាធឈាមខ្ពស់តើអាចមកពីធាតុអាកាសត្រជាក់ទេធាតុអាកាសมันជាប៉ះពាល់ប្រមាណទេតាមខ្ញុំមើលណាត្រជាក់វាมันជាប៉ះពាល់អីប្រមាណទេតាមចំពោះខ្ញុំប្រទេសពួកនឹងរស់នៅប្រទេសត្រជាក់ទឹកកកសត្វក្រមអង្សាសរោគុណសញ្ញាក្រម4ក្រមអីនោះมันបញ្ហាឈាមលើសហ្នឹងគឺដោយសារខ្លួនយើងផ្ទាល់តែម្ដងបាទដោយសារពូជយើងឬក៏ដោយសារការយើងមិនហាត់ប្រាណមិនអីបាទគឺញ៉ាំប្រៃញ៉ាំអីច្រើនទៅញ៉ាំហូបចុកមិនបានប្រសុខភាពល្អទៅយើងឈាមឡើងបាទអរគុណបងអរគុណ